បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មាននិងអត្ថបទចាស់ស្ដីអំពីលោកតាក់ស៊ីមកជម្រាបជូនប្រិមិត្តទាំងអស់គ្នាបាទប្រិមិត្តទាំងអស់បាទរងចាំតាមដានទាំងអស់គ្នាខ្ញុំនឹងអានជូនបាទជួបទុកទួនទួនតែម្ដងនាយតាក់ស៊ីទើបតែមកស្នាក់នៅផ្ទះនាយក្រូចបានប្រហែលថ្ងៃសោះបែរជាជួបរឿងស៊យបែបនេះប្រិមិត្តប្រកាសជាបានទទួលជ្រាបរួចមកហើយចំពោះរឿងរ៉ាវនាយតាក់ស៊ីបានសឹកលាសិក្ខាបទព្រោះតែដោយសារតែជំងឺទឹកនោមផ្អែមរបស់លោកបានធ្វើទុករហូតបានសមាគមសិល្បៈខ្មែរបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យទៀតផងក្នុងនោះផងដែរចំពោះតំណាក់តំណងគ្រួសាររបស់នាយតាក់ស៊ីក៏ត្រូវបានដើរដល់ផ្លូវទីបញ្ចប់ផងដែរដោយអ្នកទាំងពីរបានលែងលះគ្នារួចរាល់ហើយហើយមិនអាចត្រឡប់យកគ្នាវិញបាននោះទេយ៉ាងណាមិញរឿងរ៉ាវរបស់នាយតាក់ស៊ីកាលពីមួយរយៈពេលមុននេះបានធ្វើឲ្យមហាជនទូទាំងប្រទេសមានការចាប់អារម្មណ៍ជាខ្លាំងបូករួមទាំងការអាណិតអាសូរព្រោះតែស្ថានភាពរបស់លោកគិតដល់ពេលនេះអស់រលីងពីខ្លួនសល់តែវ៉ាលីមួយដែលជាហេតុមិនគួរឲ្យឆាក់ជីវិតរបស់លោកជួបរឿងវេទនាបែបនេះសោះឡើយក្នុងនោះផងដែរកាលពីរសៀលថ្ងៃទី18ខែសីហានេះនាយក្រូចដែលជាមិត្តក្រុមលេងនាយតាក់ស៊ីក៏បានផ្ដល់ទីកន្លែងស្នាក់នៅឲ្យនាយតាក់ស៊ីរស់នៅបណ្ដោះអាសន្នក្នុងនោះជាមួយរូបលោកក្នុងកំឡុងពេលដែលនាយតាក់ស៊ីកំពុងជួបទុក្ខប៉ុន្តែស្រាប់តែក្នុងថ្ងៃនេះថ្ងៃទី1ខែកញ្ញាឆ្នាំ2019យោងទៅតាមគេហទំព័រ Facebook នៃក្រូចបានឲ្យដឹងថាបានទូទឹកនោមផ្អែមថែមផ្លោះចង្កេះទៀតឲ្យនាយអើយនាយបាទឥឡូវនេះលោកតាក់ស៊ីបាទទឹកនោមផ្អែមបានជាថយបាទឥឡូវនេះមកជាផ្លោះចង្កេះវិញបាទគេហៅថាទុកជាប់ទុកឲ្យពួកនេះបាទបងតាក់ស៊ីនេះបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា